ជាថ្ងៃមិនទេបងប្អូនឥឡូវថាខ្ញុំចែករហើយបងប្អូនខ្ញុំក៏អស់ដែរអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនរបស់ខ្ញុំចុច like share ហើយក៏ please subscribe មួយផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ